សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកជួបគ្នាជាមួយនឹងខ្ញុំម៉ាសវណ្ណាហើយផងដែរគឺខ្ញុំមានរឿងមួយចែកជួយឲ្យអ្នកទាំងអស់គ្នាបានដឹងដល់រឿងនេះផងដែរគឺមានចំណងជើងថា Power Ranger ដែលជាភេទទី6គឺជាភាពបន្តរបស់យើងទៅក្បែរកាពេលរឿងចាំតាមដានទស្សនាជាមួយនឹង Admin យូទៅយើងទៅតាមដានទស្សនាជាមួយនឹង Admin ទាំងអស់គ្នា Let's go. កន្លងព្រោះតែតែដឹងថាខ្លួនឯងកំពុងធ្វើរឿងរ៉ាវដែលគ្មានន័យជាស្មោះតែគ្មានតម្លៃប្រែទៅជារឿងខកបំណងឈានជើងដើរដល់ផ្លូវបំបែកក ដល់ក៏វីដេអូដំបូងគឺគេបានមកឲ្យយើងឃើញអំពីនៅតាមផ្លូវទីក្រុងគឺមានក្មេងប្រុសម្នាក់ដែលគាត់មានឈ្មោះថាជួងគឺគាត់កំពុងតែមើលតូបកន្លែងលក់ល្បែងលេងចឹងអ្នកតោះគ្នាហើយគាត់ចង់បានអាកណាត់ពណ៌ក្រហមនឹងខ្លាំងណាស់តែលុយរបស់គាត់មានត្រឹមតែមួយរៀលនោះទេគឺមិនគ្រប់គ្រាន់នោះទេនៅឯហាងភីសានេះវិញគឺហាងភីសានោះគឺមានអតិថិជនក្មេងៗចូលច្រើនណាស់ Kenshi របស់យើងក៏បានសួរអជេថាហេតុអ្វីបានជាសម្បូរទៅដោយក្មេងៗចូលច្រើនបែបនេះអជេក៏បាននិយាយថាដោយសារតែតូបនេះទៅតែបើថ្មីហើយនេះហើយគឺត្រូវតែមានមនុស្សចូលច្រើនបែបនេះហើយគឺយើង discount នេះអីចឹងអ្នកទាំងអស់គ្នាតែមកចាំមើលទេនៅផ្ទះបាយឯនោះវិញ brand ក៏បានបណ្ដាឲ្យម្សៅមីហុយពេញនឹងអញ្ចឹងអ្នកទាំងអស់គ្នាអជេក៏និយាយលេងថាប្រហែលជាយើងត្រូវការ4 5ឆ្នាំទៀតទៅមានលុយទិញម្សៅមីគ្រប់គ្រាន់ទៅអាចរកលុយស្រង់ដើមបានបើវាហុយម្លឹងឡើងហុយម្លឹងឡើងនៅលាងដានស៊ីដានស៊ីបានប្រើធម្មពលរំលងការនៃ store ដែលជាធម្មពល Star Overlord អញ្ចឹងអ្នកទាំងគ្នាពួកគេបានវើយគ្នាសាក់លបងការនៃ store បានវាយឈ្នះដានស៊ីហើយប្រាប់ដានស៊ីថាអ្នកនៅតែមានចិត្តជាមនុស្សដដែលការនៃ store បាននាំដានស៊ីជារាងកាយរបស់ជារដ្ឋអញ្ចឹងអ្នកទាំងគ្នាទៅកែប្រែអតីតកាលដ៏ល្អល្អរបស់ជារដ្ឋហើយមីការរបស់យើងវិញគេក៏បានប្រើ monster ទៅបំផ្លាញទីក្រុងដោយប្រើសារធាតុរំលាយជាច្រើនអ្នកទៅកាន់ជិតឆាកមួយទៀតវិញក្មេងជួននៅពេលនោះផងដែរក៏គេបានទៅដល់ហាងល្បែងលេងប៉ុន្តែគឺគេខូចខ្លាំងណាស់គេបានឃើញតួឯប្រុសរបស់យើងមានលុយ5ដុល្លារឬក៏បានលួចលុយ Kenshi របស់យើងរត់ទៅយ៉ាងលឿនចាស់អ្នកទាំងអស់គ្នា Kenshi របស់យើងគេក៏បានដេញតាមក្មេងនឹងតាន់នៅកន្លែងតូបល្បែងលេងឬគេក៏បាននិយាយថាខ្ញុំយកអារម្មណ៍ថាអ្នកចង់បានល្បែងលេងមួយនឹងក៏ប៉ុន្តែអ្នកលួចគេអញ្ចឹងគឺមិនល្អនោះទេហើយគេក៏បានរៀបរាប់រឿងរ៉ាវរបស់គាត់ថាគាត់នៅក្មេងក៏ធ្លាប់លួចដែរតែគាត់ក៏បានរកការងារក៏ដូចជាអ្នកកាត់ការកាត់ស៊ូនកាត់ស្មៅអីចឹងអ្នកទាំងអស់គ្នាដើម្បីរកលុយវិញគាត់និយាយថាវិធីងាយគឺវាត្រឹមត្រូវគឺវាស្រួលប៉ុន្តែវិធីត្រឹមត្រូវគឺវាមិនដូចវិធីងាយនោះទេអញ្ចឹងហើយគឺគួរតែធ្វើវិធីត្រឹមត្រូវទៅកុំលួចរបស់គេកុំលួចអីចឹងណាអ្នកទាំងអស់គ្នាយើងក៏លេចទៅមើលបិសាចស្លីលកាវិញគឺវាបានបាញ់វត្ថុរាវក៏ដូចជាសារធាតុល្អល្អអញ្ចឹងអ្នកទាំងអស់គ្នាពេញផ្លូវនឹងឯងហើយមនុស្សក៏ដូចជារថយន្តនៅទីនឹងគឺជាពិបាកក្នុងការធ្វើដំណើរខ្លាំងណាស់ Ranger របស់យើងគេក៏បានបដូររូបរាងក៏ដូចជាបដូរអាវរបស់គេទៅជា Power Ranger អញ្ចឹងអ្នកទាំងអស់គ្នាហើយក៏ទៅវាយអាបិសាចមួយនឹងក៏ប៉ុន្តែអ្នកទាំងអស់គ្នាទោះបីជាគេវាយយ៉ាងណាក៏ដោយគឺពិតជាពិបាកក្នុងការវាយជាមួយអាបិសាចនឹងខ្លាំងណាស់ដោយសារតែគេល្អល់គេពិបាកវាយវាយអត់ត្រូវនោះទេហើយអាបិសាចនឹងក៏ដាក់គេឡើងពាល់វិញទៅរួចគេក៏បានត្រឡប់ដកថយទៅហាងគេវិញអញ្ចឹងអ្នកទាំងអស់គ្នាលោកគ្រូអជិនៅពេលដែលឃើញសារធាតុរាវពេញឥដ្ឋហើយគឺគាត់បាននិយាយថាពួកឯងត្រូវតែសម្អាតវាចេញឲ្យស្អាតទៅកុំទុកវានៅបែបនេះអីសាច់រឿងរបស់យើងគេក៏បាននាំយើងទៅមើលការកែប្រែល្អៗរបស់ចរន្តដោយការនៅស្ទូបាននាំអាកេនស៊ីទៅមើលអតីតកាលល្អៗរបស់គេហើយគេក៏បានកែប្រែដែលឲ្យចរន្តនឹងលួចមើលចម្លើយសាកល្បងក៏ដូចជាមិនជួយគ្រួសារមិនជួយមិត្តមិនជួយអ្នកជិតខាងហើយប្រើក្បាច់គុណតពីតពីអញ្ចឹងអ្នកទាំងគ្នាដល់រាបណាចរន្តនៅតែមានចិត្តអាក្រក់ច្រើនឡើងច្រើនឡើងហើយលោកការចងចាំល្អបន្តិចម្ដងបន្តិចម្ដងឲ្យអស់ងាកទៅកាន់ក្មេងប្រុសជួនរបស់យើងឯនេះវិញគឺគាត់បានជួបតួឲ្យប្រុសរបស់យើងម្ដងទៀតអញ្ចឹងអ្នកទាំងគ្នាស្លីកាក៏បានត្រឡប់មកវិញដែរជួក៏ឃើញ Power Ranger កំពុងតែប្រយុទ្ធគ្នា Kenshi ក៏បានប្រាប់ជូនថាតើអ្នកចង់ជ្រើសរើសល្អឬមួយក៏អាក្រក់ជួនគេក៏សម្រេចចិត្តជ្រើសរើសល្អហើយគេក៏បានប្រគល់ល្បែងលេងនឹងទៅឲ្យ Kenshi Kenshi របស់យើងបានប្រើវាទៅជាកន្សែង Kenshi បានបដូររាងកាយរបស់ខ្លួនទៅជា Power Ranger ហើយក៏បានប្រើកន្សែងមួយនឹងដើម្បីជួតសារធាតុរាវដើម្បីប្រយុទ្ធជាមួយនឹងអបិសាចមួយនឹងចឹងអ្នកទាំងអស់គ្នាចំណែកឯ Lily និង Theo ក៏បានវេរិនស៊ីលឲ្យដួលពួកគេក៏បានប្រើធម្មពលរបស់គេដើម្បីវាយបញ្ចប់ហើយប៉ុន្តែក៏ត្រូវបានស្លីកានឹងពរិចខ្លួនយ៉ាងធំ Power Ranger របស់យើងគេក៏បានប្រើហ្គេរបស់គេទី3អញ្ចឹងអ្នកទាំងអស់គ្នាគឺជាហ្គេប្រលឹងដំរីដើម្បីវាយបំផ្ទុះស្លីកានៅចុងបញ្ចប់ការនៃស្ទូប្រមានការមីលការមីខឹងខ្លាំងណាស់ដោយដានស៊ីរបស់យើងបានផ្លាស់ប្ដូរហើយនៅហាងឯនេះវិញជួតក៏បានមកធ្វើការក៏បានទទួលលុយតិចតួចតិចតួចអញ្ចឹងអ្នកទាំងគ្នាពីកន្លែងហាងលក់ភីសានឹងលីលីនិងថេអូក៏បានឲ្យជំនួយតិចតួចផងដែរហើយបញ្ចប់រឿងនោះគឺគេចង់និយាយថាអ្នកធ្វើល្អគឺតែងតែបានល្អហើយអ្នកធ្វើអាក្រក់ក៏តែងតែនាំមកនៅអំ អំណាចអាក្រក់ក៏ដូចជាជួបរឿងអាក្រក់អាក្រក់បែបហ្នឹងឯង okay ហើយសាច់រឿងរបស់យើងក៏បានឈានដល់ទីបញ្ចប់ហើយមុននឹងឈានដល់ទីបញ្ចប់អ្នកទាំងអស់គ្នាសូមកុំភ្លេចជួយចុច like subscribe នៅ channel របស់ admin ម្នាក់មួយផងណាឬនៅម្នាក់មួយផងហើយថ្ងៃនេះផងដែរខ្ញុំបាទសវណ្ណៈគឺមានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាសុខភាពល្អនិងជាសរសើរទ្រូងមេដាបេដាពីខ្ញុំសវណ្ណៈ bye bye bye.